សួស្តីបងប្អូនសិស្សានុសិស្សថ្នាក់ទី11ទាំងអស់គ្នាតើអញ្ចឹងថ្ងៃនេះវិលមកជួបជាមួយលោកគ្រូសាជាថ្មីនៅក្នុងមេរៀនលទ្ធិវិជាធិបតេយ្យភាគទី2ណាដែលសប្តាហ៍មុនយើងបានរៀនម្ដងរួចហើយណាភាគទី1និយាយពីលទ្ធិវិជាធិបតេយ្យដែលតាក់ទងទៅនឹងសិទ្ធិនិងសេរីភាពតាក់ទងនឹងការបង្កើតគណៈបកនយោបាយការបង្កើតសមាគមហើយនឹងសេរីភាពខាងសារព័ត៌មាននិងការបោះឆ្នោតអញ្ចឹងយើងចូលមកភាគ2ណាដែលវត្ថុអំណងនៅក្នុងភាគ2នេះគឺទី1គឺឲ្យយើងដឹងអំពីទម្រង់នៃការគ្រប់គ្រងរដ្ឋដឹកនាំរដ្ឋណាតាមសង្គមជាធិបតេយ្យហ្នឹងគេដឹកនាំយ៉ាងដូចម្ដេចណាហើយទី2គឺយើងពណ៌នាពីលក្ខណៈសំខាន់សំខាន់នៃលទ្ធិជាធិបតេយ្យថាវាមានលក្ខណៈសំខាន់អីខ្លះដែលបន្តអំពីមេរៀនភាគ1ខាងដើមនោះបាទហើយនឹងទី3គឺយើងចូលរួមក្នុងការកសាងសន្តិភាពតាមរយៈការពង្រឹងឲ្យបាននៅទម្រង់នៃការគ្រប់គ្រងតាមបែបលទ្ធិប្រជាធិបតេយ្យនេះមេរៀនរបស់យើងណាដែលជាចំណុចបន្តគឺតាក់ទងទៅនឹងការបែងចែកអំណាចបាទអញ្ចឹងតាក់ទងទៅនឹងការបែងចែកអំណាចនេះនៅក្នុងសង្គមប្រជាធិបតេយ្យគឺអំណាចត្រូវបានបែងចែកដាច់ដោយឡែកពីគ្នាណាជា3ប្រភេទទីបាទទី1គឺអំណាចនីតិបញ្ញត្តិបាទទី2គឺអំណាចនីតិប្រតិបត្តិហើយនឹងទី3គឺទី3គឺអំណាចតុលាការឥឡូវយើងមកមើលអំពីអំណាចនីតិបញ្ញត្តិណាតើអំណាចនីតិបញ្ញត្តិជាអំណាចបែបណាហើយតំណាងដោយស្ថាប័នណាណានឹងមានការរៀបចំបង្កើតឡើងយ៉ាងដូចម្ដេចបាទអំណាចនីតិបញ្ញត្តិគឺជាអំណាចមួយដែលរៀបចំបង្កើតឬក៏តាក់តែងច្បាប់ណាដែលតំណាងដោយស្ថាប័នពីរគឺស្ថាប័នរដ្ឋសភាហើយនិងស្ថាប័នព្រឹទ្ធសភាបាទដែលស្ថាប័នទាំងពីរនេះគឺកើតចេញពីការបោះឆ្នោតដូចគ្នាបាទគ្រាន់ថាមួយណាកើតចេញពីការបោះឆ្នោតសកលហើយនឹងមួយទៀតគឺកើតពីការបោះឆ្នោតអសកលបាទដែលសភាគឺបោះឆ្នោតសកលហើយនឹងព្រឹទ្ធសភាគឺបោះឆ្នោតអសកលបាទស្ថាប័នទាំងពីរគឺមានតួនាទីក្នុងការធ្វើច្បាប់ហើយនឹងតាមដានប្រសិទ្ធភាពនៃការអនុវត្តច្បាប់របស់រាជរដ្ឋាភិបាលបាទបានគាត់បង្កើតច្បាប់ណាបាទឬក៏យើងនិយាយថាគាត់ជាអ្នកផលិតច្បាប់ហើយរដ្ឋាភិបាលគឺជាអ្នកអនុវត្តច្បាប់ទៅតាមអ្វីដែលរដ្ឋសភាហើយនឹងព្រឹទ្ធសភានឹងបានរៀបចំណាហើយបន្ទាប់ពីរដ្ឋាភិបាលជាអ្នកអនុវត្តអញ្ចឹងរដ្ឋសភានឹងព្រឹទ្ធសភាគឺមានតួនាទីក្នុងការតាមដានមើលអំពីប្រសិទ្ធភាពនៃការអនុវត្តច្បាប់របស់រដ្ឋាភិបាលឥឡូវយើងមកមើលអំពីការបង្កើតស្ថាប័នរដ្ឋសភាណាបាទអញ្ចឹងបើយើងនិយាយពីស្ថាប័នរដ្ឋសភាគឺជាស្ថាប័នមួយដែលមានសមាជិកយ៉ាងតិច120រូបហើយក្នុងពេលបច្ចុប្បន្នសមាជិកគឺមាន123រូបបាទដែលនេះណារូបនៅក្នុងស្លាយនេះគឺយើងបង្ហាញអំពីស្ថាប័នរដ្ឋសភាការប្រជុំណានៅក្នុងរដ្ឋសភាផងដែរបានរដ្ឋសភាហ្នឹងគឺមានសមាជិកយ៉ាងតិច120រូបហើយបច្ចុប្បន្នគឺមាន123រូបបាទដែលជ្រើសរើសពីក្នុងចំណោមបេក្ខជនដែលមានអាយុចាប់ពី25ឆ្នាំឡើងនិងមានសញ្ជាតិខ្មែរពីកំណើតនិងមានឈ្មោះក្នុងបញ្ជីបោះឆ្នោតបាទអញ្ចឹងមានន័យថាគាត់ត្រូវតែមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតដូចស្រេចណាមានគណៈបញ្ញោបាយមកគាត់មានបញ្ជីបេក្ខភាពរបស់គណៈបញ្ញោបាយរបស់គាត់ដែលជ្រើសតាំងរួចហើយណាហើយគាត់ត្រូវមានអាយុចាប់ពី25ឆ្នាំឡើងនិងមានសញ្ជាតិខ្មែរពីកំណើតថែមទៀតផងដែលរដ្ឋសភាមាននីតិកាល5ឆ្នាំនិងផុតកំណត់នៅពេលដែលរដ្ឋសភាថ្មីស្បាត់ចូលការតំណែងឥឡូវមួយទៀតយើងមើលអំពីការបង្កើតស្ថាប័នព្រឹទ្ធសភាបាទចេះព្រឹទ្ធសភាគឺរៀបចំបង្កើតឡើងដោយការបោះឆ្នោតអសកលមានន័យថាប្រជាពលរដ្ឋមិនមានសិទ្ធិចូលរួមបោះឆ្នោតនោះទេណាគឺគេរៀបចំបោះឆ្នោតឡើងទៅតាមតំបន់ភូមិភាគបាទណាគេជ្រើសរើសធ្វើការបោះឆ្នោតហ្នឹងអត់ទូទៅទេមានន័យថាគេបោះទៅតាមតំបន់ភូមិភាគតែប៉ុណ្ណោះបាទគឺតាក់ទងទៅនឹងមន្ត្រីរាជការខាងខ្សែទៅទឹងណាតាក់ទងខ្សែទៅទឹងនេះគឺជាស្ថាប័នព្រឹទ្ធសភាបាទដែលព្រឹទ្ធសភាហ្នឹងគឺមានចំនួនសមាជិកយ៉ាងតិច60រូបហើយបច្ចុប្បន្នគឺ61រូបបាទបើយើងនិយាយឲ្យខ្លីថាស្ថាប័នព្រឹទ្ធសភាសមាជិកគឺស្មើនឹងពាក់កណ្ដាលនៃសមាជិករដ្ឋសភាបាទក្នុងចំណោមសមាជិកព្រឹទ្ធសភាទាំងអស់មាន2រូបគឺជ្រើសតាំងដោយព្រះមហាក្សត្រ2រូបជ្រើសតាំងដោយរដ្ឋសភាហើយនឹងសមាជិកដទៃទៀតគឺត្រូវបោះឆ្នោតទៅតាមភូមិភាគសមាជិកព្រឹទ្ធសភាគឺមានអាយុចាប់ពី45ឆ្នាំឡើងហើយមានសញ្ជាតិខ្មែរពីកំណើតណានិងមានឈ្មោះក្នុងបញ្ជីគណៈបកបាទព្រឹទ្ធសភាមានអាណត្តិ6ឆ្នាំនឹងផុតកំណត់នៅពេលដែលព្រឹទ្ធសភាថ្មីស្បាត់ចូលកាន់តំណែងបាទអញ្ចឹងបើយើងនិយាយពីអាណត្តិព្រឹទ្ធសភាគឺវែងជាងណាយូរជាងអាណត្តិរបស់សភាតំណាងរាស្ត្របាទអញ្ចឹងគាត់មាន6ឆ្នាំហើយផុតកំណត់គឺនៅពេលដែលបោះឆ្នោតហើយប្រកាសថាព្រឹទ្ធសភាថ្មី
ចូលមកស្បាត់ការតំណែងនៅពេលណាព្រឹទ្ធសភាចាស់នឹងបញ្ចប់ទូនទីភារកិច្ចនៅពេលនោះដែរយើងចូលទៅអំណាចទី2គឺអំណាចនីតិប្រតិបត្តិអំណាចនីតិប្រតិបត្តិគឺជាអំណាចមួយដែលតំណាងដោយរដ្ឋាភិបាលដែលមានមុខងារដឹកនាំប្រតិបត្តិនយោបាយក្នុងនិងក្រៅប្រទេសទៅតាមរដ្ឋធម្មនុញ្ញនិងតាមកម្មវិធីនយោបាយដែលរដ្ឋសភាបានផ្ដល់សេចក្តីទុកចិត្តរួចហើយនេះគឺទីស្ដីការគណៈរដ្ឋមន្ត្រីណាដែលគណៈរដ្ឋមន្ត្រីទាំងអស់គឺត្រូវធ្វើការនៅក្នុងនេះឯងហើយយើងមកមើលអំពីការបង្កើតរដ្ឋាភិបាលអញ្ចឹងតេតតទៅនឹងការបង្កើតរដ្ឋាភិបាលណាស្របតាមមាត្រា119ថ្មីរដ្ឋាភិបាលបានរៀបចំបង្កើតឡើងដោយតាមស្របតាមសំណើណាពីប្រធានរដ្ឋសភាហើយនឹងការយល់ស្របទាំងពីអនុប្រធានទាំងពីរបាទព្រះមហាក្សត្រទ្រង់ចាត់តាំងវរៈជនមួយរូបក្នុងចំណោមតំណាងរាស្ត្រគណៈបកនយោបាយដែលឈ្នះឆ្នោតហើយឲ្យបង្កើតរដ្ឋាភិបាលបាទវរៈជនរូបនោះណាបានន័យថាវរៈជនដែលព្រះមហាក្សត្របានចាត់តាំងនឹងគឺត្រូវដឹកនាំសហការីដែលជាតំណាងរាស្ត្រឬជាសមាជិកគណៈបកតំណាងនៅក្នុងរដ្ឋសភាឲ្យផ្គូផ្គងកាន់តតំណែងទៅតាមទួនាទីរៀងៗខ្លួនណាបន្ទាប់ពីសេចក្តីទុកចិត្តណាបាទបន្ទាប់ពីស្នើសុំសេចក្តីទុកចិត្តពីរដ្ឋសភាហើយក្រោយពីបោះឆ្នោតផ្ដាល់ទំនុកចិត្តរួចព្រះមហាក្សត្រទ្រង់ចេញព្រះរាជក្រឹត្យតែងតាំងគណៈរដ្ឋមន្ត្រីទាំងមូលបន្ទាប់មកគណៈរដ្ឋមន្ត្រីត្រូវធ្វើសេចក្តីប្រណិធានហើយសបត់ចូលកាន់តំណែងបាទអញ្ចឹងនេះនៅក្នុងស្លាយនេះគឺបង្ហាញអំពីសមាជិកភាពណាគណៈរដ្ឋមន្ត្រីបាទឬក៏ប្រមុខរដ្ឋាភិបាលសមាជិករដ្ឋាភិបាលនៅក្នុងអនុចូលទៅទី3គឺអំណាចតុលាការបាទអំណាចតុលាការគឺតំណាងដោយសាលាជំនះក្តីឬក៏ប្រព័ន្ធតុលាការចែកចែងជា2ប្រព័ន្ធណាបាទមានប្រព័ន្ធយោធាហើយនិងប្រព័ន្ធសាធារណៈបាទដែលប្រព័ន្ធយោធាគឺមានតែមួយសាលាជំនះក្តីទេណាដែលមានស្ថានភាពនៅរាជធានីភ្នំពេញហើយទទួលសំណុំឬក៏បណ្ដឹងតាក់ទងទៅនឹងរឿងក្តីយោធាចំណែកឯប្រព័ន្ធសាធារណៈគឺចែកចែង3សាលាជំនះក្តីបាទមានតុលាការកំពូលណាមានស្ថានភាពធំគ្រប់ដណ្ដប់ទូទាំងប្រជាជាតិកម្ពុជានៅភ្នំពេញទី2គឺសាលាធរបាទជាសាលាជំនះក្តីជាន់ខ្ពស់ដែរដែលមានស្ថានភាពនៅរាជធានីភ្នំពេញហើយទី3គឺតុលាការខេត្តរាជធានីណាឬក៏យើងហៅថាសាលាដំបងនិងអัยការអមសាលាដំបងបាទតើឥឡូវយើងមកមើលអំពីតួនាទីនៃអំណាចតុលាការតុលាការនោះមានតួនាទីសំខាន់ណាក្នុងការផ្ដល់ភាពយុត្តិធម៌ការពារផលប្រយោជន៍ជូនប្រជាពលរដ្ឋហើយនឹងការគោរពសិទ្ធិមនុស្សបាទណាធានាបាននូវការគោរពសិទ្ធិមនុស្សដើម្បីឲ្យតុលាការនឹងឯករាជ្យលុះត្រាតែចៅក្រមនឹងឯករាជ្យដែរបាទអញ្ចឹងចៅក្រមឯករាជ្យគឺយើងសំដៅទៅលើបាទចៅក្រមដែលទី1គឺធ្វើការវិនិច្ឆ័យជំនុំជម្រះដោយផ្អែកលើច្បាប់ណាបាទគេថាគាត់យកច្បាប់ជាធំបាទអត់យល់ញាតអត់អីទេណាគឺយកច្បាប់ជាធំបាទទី2គឺមិនស្ថិតនៅក្រោមអំណាចបុគ្គលណាម្នាក់ឬស្ថាប័នណាមួយឬក្រុមគណៈបកនយោបាយណាមួយបាទអញ្ចឹងដើម្បីឲ្យប្រព័ន្ធតុលាការនឹងឯករាជ្យលុះត្រាតែចៅក្រមនឹងផងដែរឯករាជ្យគឺមិនស្ថិតនៅក្រោមបុគ្គលណាម្នាក់ស្ថាប័នណាមួយឬក៏ក្រុមគណៈបកនយោបាយណាមួយណាទី3គាត់កាត់ក្តីដោយផ្អែកទៅលើអង្គហេតុណាអញ្ចឹងបន្ទាប់ពីយកច្បាប់ជាធំហើយគឺមើលអង្គហេតុទៅទៀតណាតើហេតុនេះវាកើតឡើងយ៉ាងដូចម្ដេចបាទណាយើងមើលអំពីហេតុដែលនាំឲ្យកើតមានណាបញ្ហាទាំងអស់ហ្នឹងបាទទី4គឺមិនទទួលផលប្រយោជន៍នៅក្នុងរឿងក្តីដែលត្រូវជំនុំជម្រះបាទអញ្ចឹងមានន័យថានៅរាល់ការកាត់ក្តីឬក៏ជំនុំជម្រះក្តីហ្នឹងគឺអត់មានការទទួលផលប្រយោជន៍ទេណាបើកាលណាមានការទទួលផលប្រយោជន៍មានថាគាត់អត់ឯករាជ្យទេគាត់នឹងលំអៀងទៅរកភាគីដែលបានផ្ដល់ណាផលប្រយោជន៍ឲ្យគាត់លទ្ធិជាធិបតេយ្យវាផ្ដល់ប្រយោជន៍ឲ្យខ្លះបានជាប្រទេសជាច្រើនហ្នឹងគឺចង់បានទម្រង់នៃការគ្រប់គ្រងតាមបែបលទ្ធិជាធិបតេយ្យហ្នឹងបាទអញ្ចឹងយើងឃើញថាលទ្ធិជាធិបតេយ្យបានផ្ដល់សារៈប្រយោជន៍ដូចជាទី1គឺរដ្ឋសភាគឺការចេញពីការបោះឆ្នោតហើយប្រជាពលរដ្ឋគឺមានសិទ្ធិដូចគ្នាស្មើគ្នាតម្លាភាពណាក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រមានភាពយុត្តិធម៌និងតម្លាភាពណាបាទទី2ប្រជាពលរដ្ឋមានសិទ្ធិសេរីភាពពេញលេញក្នុងការបង្កើតសមាគមនិងការគោរពជំនឿសាសនានិងមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់បាទទី3រាល់ការគ្រប់គ្រងដឹកនាំគឺត្រូវប្រតិបត្តិទៅតាមច្បាប់ណាបាទមានន័យថាយកច្បាប់ជាធំណាអត់ប្រើអំណាចរបស់ខ្លួនមកធ្វើការគៀបសង្កត់ទៅលើប្រជាពលរដ្ឋទេបាទទី4ប្រជាពលរដ្ឋមានសិទ្ធិក្នុងការបង្កើតគណៈបកនយោបាយបាទមានន័យថាមិនមែនតែខ្សែណា
បាទរាជវង្សឬក៏ខ្សែខាងអ្នកគណៈបញ្ញោបាយឬក៏ខាងពួកអភិជននេះទេណាប្រជាពលរដ្ឋណាដែលជាគោលកសិករហ្នឹងក៏មានសិទ្ធិក្នុងការបង្កើតគណៈបញ្ញោបាយដែរសំខាន់គឺគាត់មានគោលនយោបាយច្បាស់លាស់ហើយគាត់រៀបចំបង្កើតឡើងស្របទៅតាមច្បាប់ដែរដែលបានកំណត់5ប្រជាពលរដ្ឋមានសិទ្ធិប្រជុំធ្វើកតកម្មឬបាតកម្មស្របតាមច្បាប់មកមានន័យថានៅក្នុងសង្គមប្រជាធិបតេយ្យប្រជាពលរដ្ឋមានសិទ្ធិក្នុងការប្រជុំណាគាត់អាចជួបជុំគ្នាចែករំលែកបទពិសោធន៍ភាសាយោបល់បើវិភាសារឿងបញ្ហាអីមួយណាគាត់មានសិទ្ធិធ្វើកតកម្មឬក៏បាតកម្មដែលស្របតាមច្បាប់បាទមានន័យថាបើសិនគាត់មិនពេញចិត្តក្នុងទម្រង់នៃការដឹកនាំឬក៏ធ្វើការរបស់រដ្ឋាភិបាលឬក៏មិនពេញចិត្តទៅលើរោងចក្រសហគ្រាសណាណាមួយក្រុមហ៊ុនណាមួយគាត់មានសិទ្ធិក្នុងការដាក់សំណើដើម្បីសូមអនុញ្ញាតធ្វើកោតកម្មឬក៏បាតកម្មណាមិនមែនចេះតែធ្វើទេគឺយើងត្រូវមានការអនុញ្ញាតអំពីច្បាប់ត្រឹមត្រូវដែរគាត់មានសិទ្ធិក្នុងការធ្វើពាក្យបណ្ដឹងណាដើម្បីទាមទារផលប្រយោជន៍របស់គាត់ទៀតផងបាទទី6រាល់ការកាត់ក្តីរបស់តុលាការគឺប្រកបដោយភាពយុត្តិធម៌មិនស្ថិតនៅក្រោមណាអំណាចរបស់បុគ្គលណាម្នាក់ឬក៏ក្រុមគណៈបកនយោបាយណាមួយបាទហើយទី7គឺរាល់ការសម្ដែងមតិនៅសារព័ត៌មានគឺត្រូវធ្វើឡើងទៅតាមឆន្ទៈរបស់ខ្លួនរិះគន់ស្ថាបនានិងមានសិទ្ធិទទួលបានព័ត៌មានរាល់ព្រឹត្តិការណ៍នានាបាទឃើញទេតែមានថារាល់ការសម្ដែងមតិសារព័ត៌មានគឺគាត់អាចធ្វើឡើងទៅតាមការយល់ឃើញរបស់គាត់ទៅតាមមនសិការរបស់ពួកគាត់ប៉ុន្តែរាល់ការសម្ដែងមតិគឺគេធ្វើក្នុងន័យរិះគន់ណាបាទរិះគន់ដើម្បីកែលម្អហើយគាត់មានសិទ្ធិទទួលបានព័ត៌មានពីព្រឹត្តិការណ៍នានាផងដែរបាទមេរៀនលទ្ធិប្រជាធិបតេយ្យភាគ2គឺយើងបញ្ចប់ត្រឹមនេះបាទហើយជូនពរបងប្អូនសុខសប្បាយនិងសំណាងល្អទាំងអស់គ្នា